រកឃើញមុខមនុស្សយ៉ាងធំលេចចេញពីក្នុងព្រៃជ្រៅយ៉ាងអាកំបាំងលើថ្មភ្នំកម្រមានមនុស្សទៅដល់ប្រភពពីប្រទេសកាណាដារូបភាពបង្ហាញពីរូបចម្លាក់មុខមនុស្សយ៉ាងអាកំបាំងស្ថិតនៅលើជ្រុងនៃជ្រោះមួយកន្លែងរូបមុខមនុស្សដែលមានទំហំប្រវែង2ម៉ែត្រត្រូវបានគេប្រទះឃើញនៅម្ដុំកោះដាច់យ៉ាងស្រយ៉ាលមួយកន្លែងក្នុងប្រទេសកាណាដានៅពេលនេះអ្នកស្រាវជ្រាវត្រូវបានធ្វើការបង្កើតរករកថាតើរូបមនុស្សដែលហុំព័ទ្ធទៅដល់ឆ្នេរនិងទឹកនោះគឺជាបាតុភូតធម្មជាតិឬក៏ជាស្នាដៃរបស់មនុស្សសម័យបុរាណអ្នកស្រាវជ្រាវម្នាក់ឈ្មោះថាហាំងកាសបានលើកដំណឹងអំពីចម្លាក់មុខមនុស្សនៅលើថ្មជាលើកដំបូងនៅក្នុងឆ្នាំ2008ពេលដែលមានអ្នកចៅទូកម្នាក់បានប្រទះឃើញវាហើយបានផ្ញើរូបភាពទៅកាន់ផ្នែកគ្រប់គ្រងអូសៀនប្រទេសកាណាដាប៉ុន្តែគេមិនបានចាំនោះទេថាមានទីតាំងស្ថិតនៅទីណាឲ្យពិតប្រាកដនោះទោះជាយ៉ាងណាក៏ដោយកាលពីប្រមាណសប្តាហ៍កន្លងទៅនេះលោកខាងបានប្រទះឃើញទីតាំងនោះដោយផ្ទាល់ហើយបានថតវីដេអូដោយប្រើប្រាស់កាមេរ៉ាទូរស័ព្ទរបស់គាត់លោកខាងបានប្រាប់អ្នកកាសែតថាថ្មមុខមនុស្សស្ថិតនៅលើទឹកហូរដែលមានទំហំធំធំវាប្រហែលជាស្ថិតនៅ12ម៉ែត្រពីកំពូលភ្នំនិងប្រវែង7ទៅ8ម៉ែត្រលើភ្នំថ្មមុខមនុស្សនេះស្ថិតនៅលើទីខ្ពស់ហើយមានថ្មជាច្រើនសងខាងដែលយើងអាចនឹងពិបាកទៅដល់ទោះជាយ៉ាងណាក៏ដោយអ្នកស្រាវជ្រាវសង្កេតថានឹងអាចទៅដល់ទីតាំងដូចបានរៀបរាប់ខាងលើក្នុងពេលឆាប់ៗនេះដើម្បីអាចដឹងពីប្រភពដើមនិងការកើតថ្មមុខមនុស្សនេះបាទហើយចំពោះអត្ថបទព័ត៌មានខ្លីនិងផ្លែកនេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា